្ពានអាកាសស្ទឹងមានជ័យស្ពានអាកាសស្ទឹងមានជ័យជាស្ពានអាកាសទី3បន្ទាប់ពីស្ពានអាកាសក្បាលថ្នល់និងស្ពានអាកាស7មករាស្ពាននេះចាប់ផ្ដើមកសាងនៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2012ស្ពានអាកាសស្ទឹងមានជ័យត្រូវបានសាងសង់ដោយក្រុមហ៊ុន OCIC ដែលចំណាយទឹកប្រាក់អស់ជិត19លានដុល្លារស្ពានអាកាសស្ទឹងមានជ័យស្ថិតត្រង់ចំណុចប្រសពខណ្ឌទួលគោកខណ្ឌចំការមូននិងខណ្ឌមានជ័យនៃរាជធានីភ្នំពេញស្ពានអាកាសស្ទឹងមានជ័យត្រូវបានសាងសង់តាមប្លង់មេនិងតាមលក្ខណៈបច្ចេកទេសយ៉ាងត្រឹមត្រូវដោយបែងចែកជាសាងសង់ស្ពានអាកាសធំពីបេតុងអាចមេស្របពីលើផ្លូវលេខ271និងមានទទឹង14កណ្ដកសញ្ញា80ម៉ែត្រសម្រាប់ចរាចរទ្វេទិសដោយមានពីរខ្សែទៅនិងពីរខ្សែមកសាងសង់ស្ពានអាកាសតូច2ដែលមានចរាចរឯកទិសពីបេតុងអាមេមានទទឹង6កណ្ដកសញ្ញា50ម៉ែត្រនិងសាងសង់ស្ពានបេតុងមួយទៀតជំនួសស្ពានបាឡេដែលមានទទឹង8ម៉ែត្រពុតកៅស៊ូអមសងខាងស្ពានមានទទឹងពី5កណ្ដកសញ្ញា50ម៉ែត្រទៅ7ម៉ែត្រនិងចិញ្ចើមផ្លូវ3ម៉ែត្រកម្ពស់សុវត្ថិភាពក្រោមស្ពានប្រវែង5កណ្ដកសញ្ញា20ម៉ែត្រក្រៅពីនេះការស្ថាបនាលូច្រាំងបេតុងប្រឡាយជើងទីសួនច្បារខឿនបែងចែកទ្រង់ស្ពានដំឡើងបង្គោលភ្លើងលៀបគំនូរចរាចរណ៍និងដាក់ស្លាកចរាចរណ៍ជាដើមប្រតិបត្តិការស្ថាបនាស្ពានអាកាសស្ទឹងមានជ័យត្រូវបានបែងចែកជា2ដំណាក់កាលរួមមានដំណាក់កាលទី1សាងសង់ស្ពានអាកាសមេ2ស្ពានរុំក្រំដី1ដោយប្រើរយៈពេលសាងសង់ចំនួន18ខែដំណាក់កាលទី2សាងសង់ស្ពានបែកខ្នែងចំនួន1និងស្ពានឆ្លងកាត់ប្រឡាយចំនួន2ដោយប្រើរយៈពេលសាងសង់ចំនួន8ខែស្ពានអាកាសស្ទឹងមានជ័យត្រូវបានប្រារព្ធពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី31ខែកក្កដាឆ្នាំ2014